ជនបទគេមានប្រហាទឹកដែរតានេះប្រហាទឹកនេះប្រហាទឹកតែកន្លែងគេជនបទគេហ្នឹងគេមានអឺកវលឆ្មាអឺកន្លែងគេមកជនបទគេហ្នឹងមានអឺគេលក់ស្រាលក់ប៊ីយ៉ាក៏ប៉ុន្តែគេផលិតជារបៀបធម្មជាតិធ្វើនៅក្នុងកសិដ្ឋានអញ្ចឹងណាកសិដ្ឋានហ្នឹងអាចមានគ្រឿងញ៉ាំគ្រឿងអីហើយគេអាចយកកូនក្មេងតិចតួចចូលមកក្នុងទីកន្លែងហ្នឹងបានហ្នឹងហើយកន្លែងនេះចានេះកុំព្យូទ័រនេះទីធ្លាគេលេងច្រើនមានគេលេងច្រើនរៀបហើយមានតាំង music ទៀត music music, yep, music គេមានភ្លេងលេងតាមជនបទ yeah មកប្លែកម្យ៉ាងដែរឥឡូវកំពុងតាចាំមើលគេគេចាប់បានរៀបចំភ្លេងភ្លេងគេកំពុងរៀបចំ yeah ភ្លេងកំពុងរៀបចំហ្នឹងហើយភ្លេងកំពុងរៀបចំហើយនៅហ្នឹងគេអាចមានយកឆ្កែឆ្មាមកបានទៀតពីភ្លេងកំពុងរៀបចំចាភ្លេងគេរៀបចំហ្នឹងហើយគេអាចយកឆ្កែឆ្មាមកបានណាគេយកឆ្កែមកដែរនេះភ្លេងគេកំពុងរៀបចំនឹងភ្លេងទៀតនេះឆ្កែឆ្កែ Yeah.